ខ្ញុំព្រះអង្គសូមនមស្ការក្រាបថ្វាយបង្គំទិសដៅចំពោះប្រជុំ3នៃបត្រៃរដ្ឋដោយសេចក្តីជ្រះថ្លាដ៏ក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមពធារានុធិរៈទាំងអស់នៅក្នុងពុទ្ធសាសនមណ្ឌលទាំងក្នុងប្រទេសនិងក្រៅប្រទេសជាពិសេសក៏សូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូបញ្ញាបទីប៉ោនឹងធ្វើសេចក្តីរាប់អានដល់លោកដែលមានអាយុទាំងអស់ដល់គ្រប់ព្រះអង្គហើយនឹងចម្រើនពរដល់ញោមធម្មបណ្ឌិតមហាបាសិកាញឹកបន្ថាមួយលើដល់ញាតិញោមនៅក្នុងប្រទេសហើយនឹងក្រៅប្រទេសដែលបានប្រសិនដាប់និងស្ដាប់នៅរាល់ការសន្ទនាព្រះធម៌ទៅតាមព្រះគម្ពីរបត្រៃបិដកនៅក្នុងនទីស្វែងយល់ពុទ្ធសាសនាឥឡូវនេះយើងបានសិក្សានៅបសោតលេខ30លេខ30កណាគឺក្នុងបត្រៃបិដកលេខ30ហ្នឹងយើងសិក្សាមកដល់បសោតមួយដែលមានឈ្មោះថាឆាត់ថាំងបញ្ចកសុតតាំងគឺបញ្ចកបញ្ចនិកសោតទី6ពសោតហ្នឹងគឺនិយាយអំពីព្រាមណាដែលមានឈ្មោះថាបញ្ចនិកសាតៈណាអ្នកមានសេចក្តីសុខជាសត្រូវហើយលោកហ្នឹងអាស្រ័យនៅក្នុងក្រុងសាវត្ថីអញ្ចឹងហើយក៏សូមនិមន្តប្រធារានុធេរៈញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសតាមដាននិងស្ដាប់នៅព្រះពុទ្ធវចនៈក៏ណាហើយនិមន្តនឹងចូលទៅសិក្សាបសោតដែលមានឈ្មោះថាបញ្ចនិកសោទី6ហ្នឹងក៏យើងវិលត្រឡប់ទៅខាងដើមបន្តិចតតងជាមួយនឹងមានណដ្ឋព្រាមដែលជាបុគ្គលមានសេចក្តីរឹងរូសឬថារឹងរូសដោយមានមានះហើយមានះហ្នឹងជាចេតសិកធម៌មួយដែលយើងត្រូវសិក្សាថាមានះចេតសិកហ្នឹងអាចលះបានទៅដោយអរហត្តមគ្គមែនទេលោកមានយុណាតតែអរហត្តមគ្គទើបអាចលះនៅមានះនឹងបានហើយព្រះអង្គសម្ដែងតកតងទៅជាមួយនឹងប្រសូតខាងដើមហ្នឹងគឺចង់ឲ្យបរិស័ទទាំងអស់ដែលជាអ្នកកាន់ពុទ្ធសាសនាទាំងភិក្ខុវិខុនីសាមណេរាសាមណេរីបាសកបាសិកាដែលជាបរិស័ទរបស់ព្រះអង្គហ្នឹងឲ្យរៀនដាក់ចុះនៅមានះដែលធ្លាប់តែដូចថាកូនហ្នឹងវាមានការសិក្សារៀនសូត្រអញ្ចឹងទៅចេះដឹងច្រើនជាងឪពុកម្ដាយមានមានះខ្វះសេចក្តីគោរពចំពោះមាតាបិតាដែលជាអ្នកមានគុណដោយលោកគ្រូបញ្ញាបទីប៉ោលេងធីលោកមានអ្នកសង្ឃដីកាថាមាតាបិតាមានគុណ2យ៉ាងទី1ចិត្តគុណនិងឧបការគុណអញ្ចឹងហើយ
សត្វលោកនឹងដោយច្រើនគឺត្រូវអវិជ្ជាបិទបាំងទៅវង្វេងតណ្ហាជាគ្រឿងចងអត់បានដឹងថាអ្វីជាគុណទេប៉ុន្តែក្នុងសាសនានេះគឺសំដែងឲ្យមនុស្សយើងនឹងដឹងពីគុណគុណជាសេចក្តីល្អប្រែថាបននឹងគឺកុសលោនឹងឬកុសលាធម្មានឹងគឺសំដៅដល់កុសលចិត្ត37មែនទេលោកមានយុកុសលចិត្ត37ហើយកុសលចេតសិកនឹង38ដែលមាននៅក្នុងសន្តានចិត្តរបស់សត្វលោកទាំងអស់ហ្នឹងដែលជាតួកុសលាធម្មានៅក្នុងតេកៈមេតកាទុកៈមេតកាក្នុងធម្មសង្កណីហ្នឹងដល់យើងសិក្សាទៅបានដឹងថាសភាវៈធម៌ទាំងអស់ដែលយើងយល់ដឹងនៅសភាវៈពិតធ្វើឲ្យយើងហ្នឹងស្គាល់អំពីគុណគុណចំពោះបរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃគុណមេត្តាបិតាគុណអាចារ្យសិស្សខ្លះដល់រៀនចេះដឹងទៅខ្វះការគោរពអាចារ្យញាតិញោមគិតមើលខ្វះការគោរពលោកគ្រូអាចារ្យហើយដល់ពេលកូនខ្លះដែលបានកើតមកហើយក្នុងពូជពងវងតកោផ្ទៃតែមួយក៏ខ្វះការគោរពចំពោះបុគ្គលដែលជារៀមច្បងដូចជាបងស្រីបងប្រុសអញ្ចឹងទៅដូចថាខ្លួនឯងចេះដឹងច្រើនវារីកប៉ោងដូចហ៊ីងអញ្ចឹងមានអ្នកកើតឡើងប៉ោងដូចហ៊ីងអញ្ចឹងតែតាមពិតសភាពនៃការប៉ោងហ្នឹងធ្វើឲ្យខ្លួនឯងហ្នឹងវិនាសទៅទេខំប្រឹងប៉ោងប៉ោងដល់ឃើញកពោតខ្ញុំគេចាប់កតុយវាកវីចុះកវីឡើងអាសត្វត្រីកពោតហ្នឹងវាប៉ោងដល់ប្រឹងប៉ោងខ្លាំងផ្ទុះហ៊ីងយ៉ាងណាហ៊ីងក៏យ៉ាងដែរវាខំប្រឹងដល់គេប៉ះប៉ះច្រឡោច្រឡោវាខំខំហិចខ្លួនប៉ោងទៅបែកអស់ពោះហ៊ីងដែលអំណាចនៃការមានមេនះចិត្តសឹកធរហ្នឹងធ្វើឲ្យបុគ្គលហ្នឹងខ្វះការគោរពអគារវៈហើយក្នុងពុទ្ធសាសនាគាត់ថាបើមិនមានអគារអត់មានការគោរពមានតែអគាររវៈទេវាអត់រីកចម្រើនទៅបានទេក្នុងពុទ្ធសាសនាហ្នឹងញាតិញោមអញ្ចឹងត្រូវតែមានអបច្ចយនៈក្នុងការគោរពគ្នាទៅវិញទៅមកចំពោះសីលគុណសមាធិគុណបញ្ញាគុណសំខាន់បំផុតគឺព្រះអង្គពោលថាអសិក្ដីត្រជាក់ដល់បំផុតដែលព្រះអង្គពោលទៅដើម្បីសម្ដែងទៅដើម្បីឲ្យមានណត្ថព្រាមនឹងយល់ការត្រជាក់ដល់ខ្សែមនោះគឺព្រះអរហន្តចូលទៅកំចាត់នៅមានះដែលជាភាពរឹងត្អឹងដោយមានះហ្នឹងកំចាត់បានដោយអរហន្តមគ្គអញ្ចឹងធ្វើឲ្យបុគ្គលនោះកិច្ចក្នុងសាសនាសឡោសកិច្ចគឺមិនមានទេអញ្ចឹងខ្ញុំសិក្សាទៅនឹងទៅបានយល់ពីក្នុងបសោតហ្នឹងមានសេចក្តីយ៉ាងម៉េចយ៉ាងម៉េចឥឡូវយើងចូលមកសិក្សានៅក្នុងសោតទី6ម្ដងគឺមានឈ្មោះថាបញ្ចនិកសោតទី6ហើយក៏សូមរតនាលោកដ៏មានអាយុជាប៊ុនហៀងណាលោកគង់នៅវត្តពោធិព្រឹកក៏សូមនិមន្តលោកមានអាយុអាននិងសង្ខេបនៅប្រសោតដ៏មានឈ្មោះថាបញ្ចនិកសោតទី6ដូចតទៅណាសូមរតនាសូមប្រធារានុធេរៈទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសញាតិញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសតាមគេហដ្ឋានអីតាមដានស្ដាប់និងព្រះសណ្ដាប់នៅពុទ្ធដីកាដូចតទៅសូមអរតនានិមន្តសូមអនុមោទនីសូមស្ដាប់ដោយគោរពណាញាតិញោមនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំប្រកាសណាសូមនមស្ការកតបៃបង្គំចំពោះព្រះរតនត្រ័យមានព្រះពុទ្ធរតនៈប្រធមរតនៈនិងប្រសង្ឃរតនៈដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការកតបៃបង្គំ
ចំពោះសម្ដេចសង្ឃទាំងពីរគណៈនិងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ជាពិសេសលោកម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅក្នុងនិធិស្វែងយល់នេះទាំងមូលសូមចម្រើនពរដល់ញោមមហាបាសិកាធម្មបណ្ឌិតយបុណ្ឌាមួយលើដោយការចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទគ្រប់គ្នាដែលមានប្រវត្តិមានតាមគេហដ្ឋានក៏ដូចជាក្នុងទីនេះផ្ទាល់ដែលតាមដានស្ដាប់ក៏ដូចជាសិក្សាតាមរយៈនិធិស្វែងយល់ពុទ្ធសាសនាក្នុងឱកាសវេលាគ្រានេះខ្ញុំកណ្ណាក៏បានឱកាសពីសំណាក់លោកម្ចាស់ដើម្បីបានឱកាសចូលរួមអាននៅគម្ពីរបត្រៃបិដកជាបន្តនៅក្នុងបច្ចនិកៈសូត្រទី6ដែលយើងសិក្សានៅក្នុងបិដកលេខ30មកដល់ទំព័រ133អញ្ចឹងអត្ថន័យនៃប្រសូតមានសេចក្តីយ៉ាងណាសូមញាតិញោមពុទ្ធបរិស័ទតាំងចិត្តស្ដាប់ដូចតទៅសម័យមួយព្រះមានប្រភិយទ្រង់គង់នៅក្នុងវត្តចេតពនរបស់អាណាតបណ្ឌិកខបតីចិត្តក្រុងសាវត្ថីសម័យនោះឯងព្រាមឈ្មោះបញ្ចនិកសាតៈអ្នកមានសក្តិសុខជាសត្រូវអាស្រ័យនៅក្នុងក្រុងសាវត្ថីគៀនោះបញ្ចនិកសាតៈព្រាមមានសក្តិត្រិះរិះយ៉ាងនេះថាបើដូច្នោះមានតែអាត្មាអញចូលទៅរកព្រះសមណគោតមបើព្រះសមណគោតមនឹងពោនៅពាក្យណាណាអាត្មាអញក៏បីពោជំទាស់នឹងពាក្យនោះនោះរបស់លោកសម័យនោះឯងព្រះមានប្រភិយត្រង់ចង្ក្រមក្នុងទីវាលគ្រានោះបច្ចនិកសាតៈព្រាមចូលទៅរកព្រះមានប្រភិយលុះចូលទៅដល់ហើយក៏ដើរតាមព្រះមានប្រភិយដែលកំពុងចង្ក្រមក្រាបបង្គំទូលព្រះមានប្រភិយយ៉ាងនេះថាបបិទ្ធព្រះសមណៈសូមព្រះអង្គសម្ដែងធម៌ព្រះអង្គត្រាស់ថាបញ្ចនិកសាតៈព្រាមមានចិត្តសៅមងច្រើនទៅដោយការប្រណាំងប្រជែងមិនងាយនឹងដឹងសុភាសិតទេលុះតែបុគ្គលណានាំចេញនឹងការប្រណាំងប្រជែងផងនៅស្ដីមិនជ្រះថ្លានៃចិត្តផងលះបង់គំនុំផងបុគ្គលនោះទុបដឹងនៅសុភាសិតបានការប្រមានប្រភិយត្រង់ត្រាស់យ៉ាងនេះហើយបញ្ចនិកសាតៈព្រាមក៏ក្រាបបង្គំទូលព្រះមានប្រភិយដូច្នេះថាបបិទ្ធប្រកោដំដ៏ចម្រើនច្បាស់ពេកណាស់បបិទ្ធប្រកោដំដ៏ចម្រើនច្បាស់ពេកណាស់សូមព្រះគោដំដ៏ចម្រើនជៀបនៅខ្ញុំព្រះអង្គថាជាឧបាសកដ៏នៅព្រះរតនត្រ័យជាទីពឹងស្មើដល់ជីវិតតាំងពីថ្ងៃនេះជាដើមរៀងទៅអញ្ចឹងសក្តីនៃបសុទាំងស្រុងដែលខ្ញុំកណាបានអានមានប្រមាណប៉ុណ្ណេះអញ្ចឹងសក្តីដែលយើងត្រូវសិក្សានៅក្នុងទីនេះរឿងរ៉ាវនឹងគឺបានកើតឡើងនៅក្នុងក្រុងសាវត្ថីក្នុងវត្តចេតពនរបស់អាណាកបអាតបនិកកបតីនឹងហើយតួអង្គមានព្រះសម្មាសម្ពុទ្ធហើយនឹងព្រាមឈ្មោះបច្ចនិកសាតៈព្រាមពីអ្នកនឹងដែលនិយាយសំខាន់គឺការប្រណាំងប្រជែងគឺសេចក្តីសំខាន់នៅក្នុងប្រសូតនឹងដែលយើងភាសាបាលីយើងហៅថាសារម្ភៈសារម្ភៈការប្រណាំងប្រជែងនឹងហើយតទៅនឹងបញ្ចនិកសតព្រាមនឹងជាអ្នកមានសក្តិសុខជាសត្រូវបានន័យថាព្រាមនឹងចូលចិត្តពោលជំទាស់នឹងពាក្យអ្នកដតីបើកាលណាបានពោលជំទាស់ពាក្យអ្នកដតីគឺសប្បាយចិត្តហើយព្រាមនឹងអញ្ចឹងបានឲ្យឈ្មោះថាបញ្ចនិកសាតព្រាមនឹង
ចឹងព្រាហ្មណ៍នឹងបានចូលទៅរកព្រះមានប្រភិធម្មតាព្រះសម្មាសម្ពុទ្ធតែងតែមានអ្នកដតីចង់សាកចឹងណាព្រោះព្រះអង្គជាអ្នកបរិបូរដោយបញ្ញាហើយជាអ្នកល្បីនៅក្នុងសម័យនោះផងហើយរឿងរ៉ាវជាច្រើនយើងបានសិក្សាហើយតកតងនឹងអ្នកដែលចង់ផ្ចាញ់ព្រះអង្គនីមួយនីមួយហ្នឹងគឺតែងតែចូលទៅរកព្រះសម្មាសម្ពុទ្ធហើយគិតទុកមុនទៀតអញ្ចឹងបច្ចនិកៈសាតព្រាមហ្នឹងក៏ដូចគ្នាហើយពេលដែលខ្លួននឹងឯងចូលទៅគាល់ព្រះសម្មាសម្ពុទ្ធពេលដែលព្រះអង្គកំពុងចង្ក្រមនៅទីវាលហ្នឹងបានក្រាបទូលព្រះអង្គហ្នឹងសូមឲ្យព្រះអង្គហ្នឹងសម្ដែងធម៌ហើយសម្ដែងធម៌ហ្នឹងពេលកាលណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមកខ្លួននឹងពោលជំទាស់ហើយគិតអញ្ចឹងហើយតើសម្ដែងមកពោលជំទាស់ហើយហើយព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបអធិស្ឋានរបស់បច្ចនិកសាតព្រាមហ្នឹងក៏បានពោលដាក់មគាថាទៅយើងហៅថាដាក់មួយម៉ាត់ទៅណាដាក់ម៉ាត់ទៅដាក់ថាម៉េចថាបច្ចនិកសាតព្រាមហ្នឹងមានចិត្តសៅហ្មងគឺដោយការប្រណាំងប្រជែងមិនងាយដឹងសុភាសតិលោកតែបកគោណាមរំចេញលើការប្រណាំងប្រជែងផងនៅសក្តីមិនជ្រះថ្លានៃចិត្តផងលះបង់នៅគំនុំផងបកគោនោះទើបដឹងនៅសុភាសិតបានតែប៉ុណ្្នឹងព្រាមនឹងមិនបានទៅពោចំទាស់អីព្រោះព្រះអង្គដឹងអធិស្ឋានបាត់ហើយនឹងដាក់ចំចំណុចបាត់ហើយនឹងដូចជាព្រាមដែលខឹងក្រោតនឹងព្រះអង្គចូលទៅរកព្រះអង្គថាគិតនឹងផ្ចាញ់ព្រះអង្គនឹកឃើញដូចញោមបានស្ដាប់ពីខាងដើមហ្នឹងតើតោងព្រះអង្គសម្ដែងនឹងការសម្លាប់នៅសក្តីក្រោតចេញណាព្រះអង្គសម្ដែងមកគៀថាព្រះអង្គពួរព្រះអង្គសពញុតញ្ញដឹងសពថាបកគោនោះមានអាស្រ័យបែបណាបែបណាព្រះអង្គសម្ដែងតែមកគៀថាបកគោនោះនិយាយលេងចេញពេលនិយាយលេងចេញអត់មានអីក្រៅពីដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកទេអញ្ចឹងសក្តីសង្ខេបចំណុចសំខាន់នៅក្នុងទីនឹងគឺនិយាយអំពីការប្រណាំងប្រជែងដែលហៅថាសារម្ភៈនឹងអញ្ចឹងសក្តីអីយ៉ាងណាទៀតមានកណ្ណាគុណចាស់សម្ដែងក៏ដូចជាកណ្ណាគុណចាស់ដែលសម្របសម្រួលមួយព្រះអង្គទៀតខ្ញុំកណ្ណាចូលរួមអានក៏ដូចជាសង្ខេបមានប្រមាណប៉ុណ្ណេះសម្រាប់ទៅជាបងកសនសូមប្រគេន10កណ្ណាគុណចាស់គ្រប់រូបនិងចែកជូនដល់ញោមពុទ្ធបរិស័ទគ្រប់គ្នាណាសូមអនុមោទនាគុណណាខ្ញុំកណ្ណាសូមអរគុណលោកមានអាយុជាបុណ្យហៀងគណាលោកបានអាននៅបសោតបច្ចនិកសោតទី6ហ្នឹងហើយលោកបានអានសេចក្តីនៃបសោតទាំងអស់ហើយសង្ខេបលើកចំណុចឲ្យញាតិញោមបានដឹងបានយល់ហើយក៏សូមអធិស្ឋានផងខាងដើមស្មារតីបានពោថាបញ្ចៈហើយលោកមានអាយុហ្នឹងក៏ថាបញ្ចៈដែរឡើងខ្លះអានទៅវាដូចថាវាធ្លាប់ពាក្យយើងអានមកថាបញ្ចៈទៅដូចស្ទើរឃើញអាហ្នឹងទៅវាទៅវាផ្លាត់ទៅជាបញ្ចៈទៅមិនជាបច្ចនិកសោតអញ្ចឹងទៅសូមអធិស្ឋានខន្តីអភ័យអត់ទោសដល់ថេរានុថេរៈគ្រប់ព្រះអង្គណាដែលការអានទៅផ្លាត់ដោយចំណុចណាមួយក៏សូមអធិស្ឋានអត់ទោសដល់ខ្ញុំព្រះអង្គដែលបានអានទៅនឹងផងដែរហើយសេចក្តីក្នុងសោតនឹង
គឺញាតិញោមពុទ្ធបរិស័ទណាគុណចាស់ក៏ព្រះអង្គចារណាទៅបានយើងដឹងថាសារម្ភៈគឺសេចក្តីវិញ្ញាអឺដូចថាប្រណាំងប្រជែងហ្នឹងសារម្ភៈគថាការអឺប្រណាំងប្រជែងអញ្ចឹងអង្គធម៌ដែលអាចលះបង់បាននៅសារម្ភៈហ្នឹងមិនមែនជាបុគ្គលធម្មតាទេគឺសំដៅដល់បុគ្គលដែលបានអរហត្តមគ្គនោះអរហត្តមគ្គទើបអាចកំចាត់នៅសារម្ភៈដែលជាសញ្ញោចនៈនឹងបានហើយមិនងាយទេហើយអញ្ចឹងហើយបានឲ្យញាតិញោមដឹងថាមនុស្សយើងកាលណាបើមិនទាន់បានអប់រំចិត្តមិនទាន់បានឃើញសុភវៈធម៌ពិតទេមិនអាចនឹងការដាក់ចុះនៅការប្រកាន់អាការប្រណាំងប្រជែងគ្នាមានះក្តីសារម្ភៈក្តីវានៅតែមានក្នុងសន្តានចិត្តរបស់បុត្រជននឹងឯងអញ្ចឹងនៅក្នុងបច្ចនិកសោតនេះគឺប្រមានវិភាកប្រោះដល់បច្ចនិកសតៈដែលជាព្រាមដែលចូលចិត្តតែប្រណាំងប្រជែងហើយយើងស្ដាប់មើលព្រះពុទ្ធជាម្ចាស់បរមគ្រូនៃយើងព្រះអង្គលើកប្រកាសថាអ្នកបច្ចនិកសាទេអ្នកសុវិជាណังសុភាសេតังឧបកិលដ្ឋចិត្តេអ្នកសារម្ភៈពហុទេអ្នកចយោចវិនយៈសារម្ភังអបសាទេអញ្ចចេតសោអាខាតังបដិនិស្សជ្ជសចេចញ្ញាសុភាសេតังនៅក្នុងប្រសោតហ្នឹងគឺព្រះអង្គលើកតាមមួយគៀតថាហ្នឹងគឺធ្វើឲ្យបុគ្គលដែលមានតែភាពប៉ុណ្ណឹងប្រជែងហ្នឹងកែទិដ្ឋិបុគ្គលហ្នឹងឲ្យទៅជាបុគ្គលយ៉ាងម៉េចញាតិញោមបុគ្គលគួរយកព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកអស្ចារ្យទេគឺធ្វើឲ្យបុគ្គលហ្នឹងលែងមានភាពប៉ុណ្ណឹងប្រជែងទៅជ្រះថ្លាក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃវិញអញ្ចឹងចង់ដឹងសេចក្តីនេះមានសេចក្តីក្នុងបសោតនេះមានអត្តន័យយ៉ាងណាទៀតនោះមានជម្រៅយ៉ាងណាទៀតក៏សូមអរតនីលោកដ៏មានអាយុបញ្ញាលង្ការោសេនសារ៉ែនវត្តស្វាយមាសលោកអធិប្បាយពន្យល់នៅក្នុងសេចក្តីនៃបសោតដែលមានឈ្មោះថាបច្ចកៈសោតី6នឹងសូមរតនានិមន្តសូមអនុមោទនីរតនតយស្សខ្ញុំបកណាសូមក្រាបថ្វាយអង្គមទៅព្រះរតនត្រ័យដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយអង្គមព្រះថេរាធិរៈក៏ព្រះអង្គជាពិសេសបកណាជាម្ចាស់ក៏ណាក៏ព្រះអង្គដែលមានវត្តមាននៅក្នុងឱកាសនេះដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាក៏ណាខ្ញុំបកណាអាត្មាភិសូមចម្រើនពរញោមពិតបោះស័ន្តជាសេចក្តីសូមចម្រើនពរញោមកណាអង្គញាមហាបាសកាធម្មបណ្ឌិតយឹកបន្ថាប៉ុណ្ណះដោយសេចក្តីជ្រះថ្លាដូចជាដោយការរាប់អានកណាហើយតមកយើងស្ដាប់ពធទៅបន្តនៅក្នុងបសុទ្ធថ្មីមួយទៀតដូចកណាបកណាជាម្ចាស់បានអានហើយសង្ខេបមកក៏ណាចប់ទៅតន្ទិនក្នុងព្រះសូត្រនេះក៏អត្តន័យក៏មិនសូវជាខុសគ្នាពីព្រះសូត្រមុនៗ
ដោយពុតបោអាសត្វបានណាស្ដាប់នៅក្នុងកណាមានណថធៈសោតដែលពុតបោអាសត្វបានស្ដាប់វគ្គមុនហ្នឹងហើយចូលមកប្រសូតទី6ក៏ជាប្រសូតសម្ដែងអំពីសេចក្តីសុខរបស់ព្រានមួយដែលមានឈ្មោះថាបច្ចនិកសាតព្រាមនៅក្នុងបច្ចនិកសោតទី6កណៈក្នុងវងដង្កៀបវងដង្កៀប180កណៈហើយប្រសូតនេះគឺក៏មិនជាវែងឆ្ងាយអីដែរណាញាតិញោមខ្លីមួយទេក៏ប៉ុន្តែយើងនឹងសិក្សាអំពីពុទ្ធដីកាអង្គធូឬក៏សម្បុតឋាននៃពុទ្ធដីកាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងព្រាមណាបច្ចនិកាសតព្រាមហ្នឹងគឺមានសេចក្តីសុខណាញាតិញោមណាមានសេចក្តីសុខជាសត្រូវដូចជាបកណាជាម្ចាស់បានសង្ខេបមកសក់ហ្នឹងគឺមានសេចក្តីសក់ត្រង់ថាពេលណាបានពោជំទាស់ពាក្យអ្នកដតីគឺបានសក់អញ្ចឹងហ្មងញាតិញោមណាឬក៏យើងថាបរិស័ទជាមួយនឹងពាក្យអ្នកដតីណាឬក៏ញាតិញោមសត្វថ្ងៃទីហោថាបើបានប្រកែកជាមួយនឹងគេគឺមានសេចក្តីសក់ហ្មងហ្នឹងហើយបើមិនបានប្រកែកឬក៏មិនបានឆ្លុះមិនបានពោពាក្យជំទាស់ជាមួយអ្នកដតីទេគឺអត់បានសក់ទេក្នុងអត្តន័យនៃប្រសូតហ្នឹងយើងនឹងសិក្សាមកទិដ្ឋភាពសង្គមបច្ចុប្បន្នសពថ្ងៃយើងវិញមានចឹងអត់ញាតិញោមណាមានញាតិញោមណាថាអីបើបានពោជំទាស់អ្នកដតីបាននិយាយដើមគេបន្តិចគឺសក់ហ្មងមានចឹងអត់ញាតិញោមញាតិញោមខ្លះគាត់ថាបើបាននិយាយដើមគឺដេកមិនអស់ចិត្តហ្នឹងហើយតើបាននិយាយដើមគេបន្តិចបានវាអស់ចិត្តហ្នឹងចង់សម្ដៅទៅដល់ស្ដៀងដូចជានេះណាបច្ចនិកសាតព្រាមចឹងណាហ្នឹងហើយបើតើបានតើតើបានចំទាស់អ្នកដតីទើបមានសេចក្តីសុខហើយយើងសាកថ្ងៃវាមានចឹងដែរណាញាតិញោមមិនអត់ទេមិនអត់ទេដូចជាក្នុងនៅសំណាក់ណាគ្រូអាចារ្យណាកូនសិស្សខ្លះតើតើបានពោចំទាស់ទៅជាមួយគ្រូបង្រៀនហ្នឹងទើបអស់ចិត្តណាមានចឹងដែរហើយមកពិតបរិស័ទយើងវិញវិញប្រៀបធៀបសពថ្ងៃគាត់ថាអ្នកខ្លះគេស្ដីឲ្យខឹងគេគេនិយាយដើមខឹងគេម្ល៉េះហើយគាត់គិតថាទេបើមិនបានថាគេវិញដេកមិនលក់ដេកអត់លក់នេះតតបានថាគេវិញទើបមានសេចក្តីសុខហ្នឹងហើយសួរបញ្ជាក់ថាបើពិតបរិស័ទគ្រប់គ្នាគិតយ៉ាងហ្នឹងធ្វើយ៉ាងហ្នឹងតើមានសេចក្តីសុខពិតប្រកបមែនអត់ញាតិញោមតើយើងមានសេចក្តីសុខពិតប្រកបមែនអត់ដូចជាណាបច្ចៈណាបច្ចៈនិកសាតព្រាមនេះតើកណាដែលគិតថាបើព្រះសមណគោដំពោពាក្យណាយើងនឹងពោពាក្យចំទាស់ជាមួយនឹងព្រះសមណគោដំហើយព្រះតកថាលោកបញ្យល់ថាឧទាហរណ៍ថាបើព្រះពុទ្ធព្រះអង្គនិយាយថាពោសព្រះអង្គប្រើពុទ្ធដីកាថានេះជាពោសណាបច្ចនិកសាតព្រាននឹងពោចំទាស់ថានោះគឺជាពោខ្មៅព្រះតកថាបញ្យល់ណាញាតិញោមឧទាហរណ៍ថាព្រះអង្គសំដែងពីកាមចិត្តទុកតែប
ច្ចនិកសាតព្រាមនឹងពោថាកាមជាសុខអញ្ចឹងមិនអត់ញញោមបើព្រះអង្គទ្រង់សម្ដែងថាអកុសលគឺជាហេតុនាំមកនៅសេចក្តីទុក្ខបច្ចនិកសាតព្រាមពោថាអកុសលជាហេតុនាំមកនៅសេចក្តីសុខហើយពាក្យជំទាស់នឹងពុទ្ធបរិស័ទមានអត់ពុទ្ធបរិស័ទមានពាក្យជំទាស់ដូចជាបច្ចនិកសាតព្រាមនឹងអត់អាត្មាគិតថាមានណាមានដូចជាព្រះអង្គទ្រង់សម្ដែងអំពីលោភៈនេះព្រះអង្គសម្ដែងអំពីលោភៈហ្នឹងគឺជាចិត្តដែលសៅហ្មងហើយក្នុងពុទ្ធដីកាព្រះអង្គទ្រង់ត្រាស់ថាបញ្ចនិកព្រាមណាព្រះអង្គពោលថាមនីលបញ្ចនិកព្រាមហ្នឹងឯងបច្ចៈណាត្រង់ថាបញ្ចៈហ្នឹងឯងញាតិញោមបច្ចនិកព្រាមមានចិត្តសៅហ្មងណាច្រើនតដោយការប្រដាំងប្រជែងងាយអញ្ចឹងព្រះអង្គទ្រង់ពោថាន័យនេះបច្ចនិកព្រាមគឺពោពេញតដោយការប្រដាំងប្រជែងណាបលៃដែលហៅថាសារម្ភៈណាគឺការប្រដាំងប្រជែងវាសនាគ្នាណាញាតិញោមម្ល៉េះហើយបើតថាគតសម្ដែងទៅគឺមួយងាយដឹងភាសតថាគតបានដោយងាយនោះទេតតែកំចាត់បងសិនសម្លាប់នៅការប្រដាំងប្រជែងនឹងសិនទើបទទួលយកភាសរបស់តថាគតបានដោយងាយដូច្នេះមានន័យថាបញ្ញបច្ចនិកសាតព្រាមនេះមានចិត្តដែលសភាពសៅមងនឹងនៅក្នុងទុកមេតកាព្រះអង្គលើកអំពីកិលេសាធម្មាណាអង្គពុទ្ធោដែលជាសក្តិសើមងអង្គធូក៏បានដកអកុសលចិត្ត12នៃសេរីសកសំប្រយុទ្ធទៅជាមួយនឹងគ្នាដូច្នេះមានន័យថាបច្ចនិកសាតព្រាមនេះដែលពោពេញទៅដោយសក្តិសើមងហើយសម្គាល់ហើយជំទាស់ជាមួយពុទ្ធដីកាព្រះសម្មាសម្ពុទ្ធដឹកខ្ញុំក៏ដាក់ថាបាភិលើកឡើងខាងដើមលើពុទ្ធបរិស័ទយើងមើលព្រះអង្គទ្រង់សម្ដែងអំពីបញ្ចខន្ធថាជាទុក្ខក៏ប៉ុន្តែនេះបច្ចនិកសាតព្រាមនឹងចំទាស់ថាបញ្ចខន្ធគឺជាសពព្រះអង្គទ្រង់សម្ដែងពីលោភៈគឺជាហេតុនាំមកនៅសេចក្តីទុក្ខក៏ប៉ុន្តែសង្កត់ថាលោភៈគឺជាហេតុនាំមកនៅសេចក្តីសពតែដែលការចំទាស់ដូច្នេះនេះតាមាននៅក្នុងចិត្តនៃពុទ្ធបរិស័ទដែរអត់ហើយមាននៅក្នុងចិត្តនៃពុទ្ធបរិស័ទមួយចំនួនដែលច្រើននោះតែមានធួនឹងដែរអត់ច្បាស់ណាស់ថានឹងមានបើពុទ្ធបរិស័ទថាមិនមានមានន័យថាតើតែពុទ្ធបរិស័ទនឹងចូលកាន់ភូមិនៃព្រះអរិយបុគ្គលឬក៏ព្រះអរហន្តតន្តិញញោមក្នុងពិសាមួយព្រះអង្គសម្ដែងថាជាវិបលសញ្ញាមានន័យថាពុទ្ធបរិស័ទយើងនេះទោះបីជាព្រះពុទ្ធអង្គទ្រង់សម្ដែងពីការព្រះអង្គសម្ដែងពីទោសនៃការសារម្ភៈនឹងយ៉ាងណាក៏ប៉ុន្តែម្នាក់ម្នាក់នៅតែមិនបានអនុវត្តប្រតិបត្តិឃើញពីទោះការប្រដាំងប្រជែងវាសនាគ្នានឹងមើលសង្គមបច្ចុប្បន្នសពថ្ងៃហ្នឹងញាតិញោមការប្រដាំងប្រជែងគ្នាប្រកួតគ្នាដល់តែពេលវាមិនបានឈ្នះទៅពេលខ្លះអន់ចិត្តដូចជាថាក្រុមហ៊ុនខ្លះអីចឹងមកប្រកួតប្រជែងផ្នែកខាងពាណិជ្ជកម្មឬក៏តំណែងឬក៏ផ្សេងផ្សេងតំណែងផ្សេងផ្សេងដល់ពេលមានការមិនឈ្នះឈ្នះឈ្នាននេះគ្នាពេលខ្លះឈានទៅដល់ដំណាក់កាលមួយគឺបៀតបៀនគ្នាដូច្នេះព្រះអង្គទ្រង់ជ្រាបទៅព្រះអង្គទ្រង់ជ្រាបថាបើបញ្ចនិកសាតព្រាមនេះបច្ចៈនេះ
និកសាតព្រានប្រសិនបើមានចិត្តសៅមងគឺមិនអាចទទួលយកភាសិតនៃព្រះសម្មាសម្ពុទ្ធទេមិនខុសអីពីពុទ្ធបរិស័ទដោយច្រើននោះទេកណ្ណបើពុទ្ធបរិស័ទមកស្ដាប់ពធូបានតតែចិត្តនឹងយ៉ាងម៉េចញាតិញោមតតែចិត្តនឹងស្រស់ថ្លាមែនទេញាតិញោមហើយបើស្ដាប់ធូទៅហៅថាងងីងុយត្រូវថៃណមិទ្ធិក្រសង្កត់បានខ្លះមិនបានខ្លះអីចឹងមកឬក៏ពេលខ្លះចិត្តស្ដាប់ទៅសៅមងនោះនឹកឃើញកូននឹកឃើញចៅនឹកឃើញស្អីស្អីចឹងមកនឹងឯងទៀតមិនអាចទទួលយកពុទ្ធដីកានៃព្រះសម្មាសម្ពុទ្ធដោយសេចក្តីបរិស័ទបានទេការដែលប្រពុតបរិស័ទយើងនេះចូលមកក្នុងធម្មវិន័យនេះតតែពុតបរិស័ទបើកបេះដូងគឺសភាពនៃចិត្តនឹងដោយសទ្ធានឹងតើព្រះអង្គទ្រង់សម្ដែងជាពុទ្ធូនណាញាតិញោមពុតបរិស័ទរៀនចុះមើលពុទ្ធូដែលច្រើនគឺព្រះអង្គសម្ដែងពីសទ្ធាមុនហើយដូចបានជាព្រះអង្គសម្ដែងពីសទ្ធាមុនមានន័យថាការដែលពុតបរិស័ទមានសទ្ធាចិត្តនឹងស្រស់ថ្លាបរិស័ទនឹងអាចទទួលយកធម្មរតនៈនោះបានឬក៏ទទួលយកនៅព្រះរតនៈត្រៃនេះបានបើពុតបរិស័ទយើងនោះទៅមានសភាពនៃចិត្តសើមងកកល្អនឹងមានអីដែលត្រូវមកទទួលយកព្រះរតនៈត្រៃបានឧទាហរណ៍ថាញាតិញោមកំពុងខឹងអញ្ចឹងមកណាកំពុងខឹងរឿងអីមួយហើយមកស្ដាប់ធូរភ្លាមភ្លាមមកស្ដាប់បានអត់ញាតិញោមកំពុងខឹងហ្នឹងណាថាអត់បានទេឬក៏យើងកំពុងសភាពចិត្តយើងលោភៈដោយច្រើននោះក៏មិនតន់ទទួលយកព្រះធម៌បានមកពីអីក្នុងខណៈពេលនោះមិនមែនចិត្តជាកុសលទេក្នុងខណៈពេលនោះគឺជាចិត្តនៃអកុសលមើលពិតបរិស័ទតាមដានចិត្តយើងណានៅពេលដែលយើងខឹងនៅពេលដែលយើងចោចចំពាក់នៅតែពេលយើងវង្វេងឬក៏ដែលយើងមកយើងគិតថាអេះមកនឹងសម្ដែងធ្វើឲ្យប្រុសមើលអស់ចាជាងគេចឹងណាទីហោដូច្នោះក៏មានន័យថាវាប្រព្រឹត្តទៅដល់អំណាចនៃលោភៈបាត់ហើយវាទៅអត់មានសភាពនៃបរិស័ទក្នុងការសិក្សាទទួលយកពុទ្ធដីកានៃព្រះសម្មាសម្ពុទ្ធទេម្ល៉េះហើយពុទ្ធបរិស័ទយើងប៉ុណ្ណាយើងក៏ខំប្រឹងពុទ្ធចិត្តនៅពេលដែលយើងបានចូលដល់ព្រះរតនត្រ័យហើយកុំឲ្យចាញ់បោកប៉ុណ្ណាកុំឲ្យចាញ់បោកដូចជាបច្ចនិកសាតព្រាមដែលមានចិត្តសៅមងឲ្យសោះហើយពុទ្ធបរិស័ទយើងនៅសម្គាល់ណាសប្ដថ្ងៃហ្នឹងមើលព្រះអង្គទ្រង់សម្ដែងអំពីចិត្តជាតុកមើលពុទ្ធបរិស័ទប្រមាណអ្នកដែលឃើញថាចិត្តជាតុកព្រះអង្គទ្រង់សម្ដែងថាការឈឺការចាស់ហ្នឹងគឺជាតុកបញ្ចខន្ធហ្នឹងព្រះអង្គសម្ដែងពីណដ្ឋខន្ធាសមាទុក្ខាហើយពុទ្ធបរិស័ទប្រមាណភិរយដែលឃើញថាណដ្ឋខន្ធាសមាទុក្ខាហើយពុទ្ធបរិស័ទប្រមាណភិរយដែលឃើញថាណដ្ឋខន្ធាសមាសុខាមើលញាតិញោមច្រើនណាស់ដែលសម្គាល់ថាណដ្ឋខន្ធាសមាសុខានោះសេចក្តីសុខអ្វីមិនមានស្មាត់ដែលបញ្ចខន្ធហ្នឹងនិយាយស្រួលស្ដាប់មកបើពុតដោយសារតែពុតបរិស័ទសម្គាល់ខុសកើតដែលបើសម្គាល់ខុសស្មើនឹងពាក្យថាចំទាស់ពុតដីកាព្រះអង្គទ្រង់សម្ដែងថាណដ្ឋខន្ធាសមាទុក្ខាទេមិនមែនទ្រង់ព្រះអង្គសម្ដែងពីណដ្ឋខន្ធាសមាសុខាពីណាមកក៏ប៉ុន្តែនេះវិបលសញ្ញាដែលសំបញ្ញត្តិជាមួយលោភៈដែលមានតិដ្ឋិហ្នឹងម្ល៉េះហើយតើសង្កលនៅបញ្ចខន្ធហ្នឹងមកជាសពមកខុសអីពីបញ្ចនកសាតព្រាមទៀតព្រះអង្គទ្រង់សម្ដែងថានោះជាអកុសលក៏ប៉ុន្តែសង្កត់ថានោះជំទាស់ថានោះជាកុសលទេហើយព្រះអង្គសម្ដែងថាអកុសលគឺជាទុកក៏សង្កត់ក៏ជំទាស់ថាអកុសលគឺជាហេតុដល់មកនៅសេចក្តីសុខនេះអង្គធួបានដល់អីដែលជាហេតុដល់មកសេចក្តីសុខគឺលោភៈហ្នឹង
ហើយលោកភៈនឹងព្រះអង្គសម្ដែងថាជាទុក្ខសមុទយៈអរិយសច្ចៈធូក៏ប៉ុន្តែនេះដោយអកុសលអមោហៈនឹងដល់ទូអវិជ្ជាមិនដឹងទៅឃើញជាទុក្ខេអញ្ញាណังមិនដឹងទុក្ខទុក្ខេសមុទយៈអញ្ញាណังមិនដឹងជាហេតុដំណកាត់ទុក្ខទៀតនេះនឹងឯងដែលព្រះអង្គទ្រង់សម្ដែងថាចំទាស់យើងសិក្សាពីតែចំទាស់ហើយញាតិញោមបណ្ដឹងទៅចំទាស់ទៅពុទ្ធដីកាឬក៏ការសម្គាល់ខុសដោយសញ្ញានេះហើយអង្គធរគឺមានអ្នកដូច្នេះតតាអរហតមៈកាត់ឡើងទើបលះបង់នៅនេះមានអ្នកនុស័យនឹងនេះឬក៏មានអ្នកនុស័យឬក៏មានអ្នកដែលនៅក្នុងឧទ្ធម្ភាកយៈសញ្ញោចនៈនឹងហើយបើពុតបរិស័ទមិនលះបង់ការបដាងបជែងគ្នាទេមិនជាយាមកាត់បន្ថយមានអ្នកនឹងទេហើយក៏បីបើកចិត្តគឺសេចក្តីបរិស័ទពោគឺសទ្ធាទទួលយកពុទ្ធដែលកាន់ព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គគ្រប់នេះអញ្ចឹងការលើកឡើងពធូររបស់ខ្ញុំកណ្ណាអាត្មាភាពតែមានកណ្ណាប្រមាណប៉ុណ្ណឹងចុះហើយបញ្ជាក់មកបន្តិចនៅពេលដែលព្រះអង្គទ្រង់សម្ដែងពធូរនឹងចប់ទើបកណ្ណាណាបញ្ចកសាតៈព្រាមនឹងក៏ជ្រះថ្លាជាមួយពពុទ្ធដល់ពពុទ្ធជាទីពឹងណាយត្តញោមណាដល់ពេលដែលសម្ដែងចង់ប្រសូតនឹងចប់ទៅអញ្ចឹងការលើកឡើងពធូររបស់ខ្ញុំកណ្ណាអាត្មាភិបញ្ញុលមានប្រមាណប៉ុណ្ណឹងចុះលឹះលោះខ្វះខាតមិនត្រូវជាស្រ័យកណ្ណាព្រះថេរណថេរៈក៏ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសក៏ដូចជាពុទ្ធបរិស័ទសិរីប្រកបគ្នាក៏សូមធ្វើការខន្តីភ័យទោសអង្គខ្ញុំកណ្ណាអាត្មាភិផងប៉ុណ្ណាសូមអនុមោទនាកណ្ណាសូមអរគុណលោកដ៏មានអាយុបញ្ញាលង្ការរោដែលបានបកស្រាយបញ្យលសិក្ដីដូចថារង្គាយណាឲ្យញាតញោមនឹងបានដឹងបានយល់អំពីប្រសូតដែរប្រពុតជាម្ចាស់ព្រះអង្គប្រពចំពោះបញ្ថាបច្ចនិកសាតព្រាមដែលជាអ្នកមានសារម្ភៈការប្រណាំងប្រជែងដូច្នេះហើយព្រះអង្គជ្រាបអំពីចិត្តរបស់ពុទ្ធជនដើម្បីឲ្យបុគ្គលនឹងបានដល់នៅព្រះពុទ្ធពធប្រសង់ជាទីពឹងទីរលឹកព្រះអង្គលើកបកគិតថានៅក្នុងសតន្តបិដកក្នុងវងនង្គៀបទី182ហ្នឹងគឺព្រះអង្គបានពោលជាមគ្គធវិសាថាអ្នកបច្ចនិកសាទេនៈសុវិជាណังសុភាសេតังឧបកិលដ្ឋចតេនៈសារម្ភៈពហុតេនៈចយោចវិនៈយោចវិន័យសារម្ភังអបសាទញ្ចចេតសោអាឃាតังបដិនិសច្ចៈសច្ចេសញ្ជាសុភាសេតังព្រះអង្គទ្រង់ត្រាស់ថាបញ្ចនិកសាតព្រាមមានចិត្តសៅមងច្រើនដោយការប្រណាំងប្រជែងគឺសារម្ភៈហ្នឹងមិនងាយនឹងដឹងសុភាសិតទេលុះតែបុគ្គលណានាំចេញនៅការប្រណាំងប្រជែងផងនៅសេចក្តីមិនជ្រះថ្លានៃចិត្តផងលះបង់នៅគំនុំផងបុគ្គលនោះទើបដឹងនៅសុភាសិតបានចឹងបើគិតថាដែលព្រះពុទ្ធជាម្ចាស់ព្រះអង្គលើកឡើងហ្នឹងព្រះអត្ថកថាលោកលើកយកយោចៈវិន័យយៈសារម្ភៈការនាំចេញយោបុគ្គលឬបុគ្គលឯណាវិន័យយៈនាំចេញរមែងនាំចេញសារម្ភៈនៅការប្រណាំងប្រជែងហ្នឹងចាក់ផងឬក៏ថាចាក់បានហ្នឹងទៅ
អញ្ចឹងវាមិនងាយនៅក្នុងការនាំចេញនៅតួនៃអកុសលអកុសលចិត្តទេហើយញាតិញោមដឹងថាទាំងអស់ហ្នឹងជាអីជាគ្រឿងសៅម៉ងជាកិលេសអញ្ចឹងហើយបើបុគ្គលដែលប្រមាណវិភាគព្រះអង្គបញ្ជាក់នៅក្នុងគាថានឹងទៅធ្វើឲ្យបុគ្គលម្នាក់ហ្នឹងបានយល់ហើយបានដល់ពុទ្ធពធប្រសងជាទីពឹងទីរលឹកអស្ចារ្យញាតិញោមអញ្ចឹងហើយលោកដ៏មានអាយុបញ្ញាលង្ការោលោកលើកមកបញ្យលឲ្យញាតិញោមដឹងថាអកុសលចិត្តណាអកុសលចិត្តមានប្រមាណដួងញោមអកុសលចិត្ត12ដួងអញ្ចឹងយើងសិក្សាទៅអកុសលចិត្ត12ដួងហ្នឹងមានចេតសិកសម្បយុទ្ធប្រមាណញោម27អញ្ញសមាណាចេតសិក13និងអកុសលចេតសិក14ដែលវាសម្បយុទ្ធអញ្ចឹងយើងដឹងថាអូតួអកុសលហ្នឹងដែលអាចលះបង់បានមិនមែនជាបុគ្គលធម្មតាអាចលះបង់នឹងការប្រណាំងប្រជែងបានទេតើតែអរហត្តមគ្គនោះទើបអាចកំចាត់ទៅបុគ្គលដែលមានការប្រណាំងប្រជែងព្រោះថាបច្ចនិកសាតព្រាមហ្នឹងគឺចាំតែតែព្រះអង្គពោលមកគឺជំទាស់ភ្លាមហ្មងគឺជំទាស់តែកាលណាជំទាស់ទៅខ្លួនឯងនឹងបានសេចក្តីសុខហើយវាសប្បាយចិត្តជាមួយនឹងការជំទាស់គេនឹងឯងវាថាឃើញគេធ្វើសេចក្តីល្អពុបអញចាំដល់ជំទាស់ហ្មងឬថាគេធ្វើស្អីក៏ដោយអ្វីអ្វីក៏ដោយឲ្យថាអំពើការដឹងគុណបរតនត្រ័យដឹងគុណមេត្តាបិតាអ្នកដែលជាបុគ្គលមានទតិយល់ខុសចាំដល់ជំទាស់ឯងចាំតែរករឿងឯងចាំតែឈ្នាននេះទេដល់អញ្ចឹងទៅវាសប្បាយចិត្តក្នុងការជំទាស់គេអញ្ចឹងឯងប៉ុន្តែដែលបុគ្គលដឹងពីហេតុបច្ច័យត្រឹមត្រូវនៃសភាវៈធម៌ដល់ពេលឃើញទាំងអស់ហ្នឹងជាទួននៃគ្រឿងសៅម៉ងនៃចិត្តដែលថាចិត្តសៅម៉ងដោយការប្រណាំងវិជ័យហ្នឹងដឹងថាអូការប្រណាំងវិជ័យហ្នឹងជាហេតុនាំឲ្យចិត្តសៅម៉ងក៏ងាកចាញ់ដូចជាបច្ចនិកសាតព្រាមហ្នឹងដល់ព្រះអង្គសម្ដែងពាក្យហ្នឹងទៅយល់ដល់យល់ដំណើរហ្នឹងទៅក៏ជ្រះថ្លាជាមួយនឹងព្រះបរមជាម្ចាស់ណាព្រះពុទ្ធបរមជាម្ចាស់នៃយើងហ្នឹងក៏ជ្រះថ្លាចំពោះព្រះអង្គទៅហើយក៏មានការដល់ព្រះពុទ្ធវធប្រសងជាទីពឹងជាឧបាសកនៅក្នុងដែលយើងសិក្សានេះបៃដកនេះគឺសំដែងអំពីព្រាហ្មណវគ្គឧបាសកវគ្គគឺវគ្គហ្នឹងគឺនិយាយពីឧបាសកគឺជាអ្នកដល់នៅព្រះពុទ្ធវធប្រសងជាទីពឹងទីរលឹកព្រះអង្គឃើញហេតុតែប៉ុណ្្នឹងឯងគឺប្រោះបុគ្គលម្នាក់ឲ្យបានអីឲ្យបានបរតនត្រ័យទាំង3ហ្នឹងមានពុទ្ធពុទ្ធោប្រសងហ្នឹងជាទីពឹងទីរលឹកដើម្បីជាហេតុឲ្យបានចូលទៅការចម្រើនសិលសមាធិបញ្ញាការដល់ខ្លួនជាពុទ្ធអ្នកដល់យកពុទ្ធពុទ្ធោប្រសងជាទីពឹងទីរលឹកហើយដល់នៅពុទ្ធពុទ្ធោប្រសងជាសារណៈហើយវាជាបទដ្ឋានជាបាតនៃវិបស្សនាទៀតហ៎មានពុទ្ធជាអារម្មណ៍មានពធជាអារម្មណ៍មានប្រសង់ជាអារម្មណ៍បានអញ្ចឹងទៅចម្រើននៅសមថៈក៏កើតការបានយល់អំពីពុទ្ធគុណធម្មគុណសង្ឃគុណហើយខំបំពេញសេចក្តីល្អដែលហេតុអីខាងដើមនៃលោកមានយុបញ្ញាលង្ការោលោកលើកឡើងសទ្ធាចេតសិកហ្នឹងកើតឡើងដល់សទ្ធាកើតឡើងមុតមមទៅហើយបញ្ញាចេតសិកកើតឡើងទៀតមកពិចារណាត្រូវដោយឧបាយច្បាស់លាស់ឃើញពីគុណច្បាស់លាស់
យល់ដឹងពីសេចក្តីល្អច្បាស់លាស់ក៏ចម្រើនទៅដោយសេចក្តីល្អហើយក្នុងប្រទេសកម្ពុជារដ្ឋហ្នឹងកាលណាបើពជាពុទ្ធបរិស័ទទាំងអស់ទាំងក្នុងប្រទេសទាំងក្រៅប្រទេសមានភាពសាមគ្គីហើយមានការចេះដឹងច្រើនទៅក្នុងប្រពុទ្ធដីកាមានធនធានមនុស្សចេះដឹងច្រើនធ្វើឲ្យប្រទេសយើងរុងរឿងរីកចម្រើនទៅបានឃើញទេសម្បូរទៅដោយមនុស្សដែលមានការដឹងនៅឧបការគុណចេះដឹងគុណចេះតបគុណឃើញទេធ្វើឲ្យមនុស្សទាំងអស់ហ្នឹងវិលរកភាពស្ងប់ភាពរីកចម្រើនភាពស្ងប់ភាពបានសេចក្តីសុខក្នុងសង្គមគ្រួសារកាលណាបើយើងយល់នៅសភាវៈធម៌រៀងខ្លួនគ្រប់ព្រះអង្គរៀងខ្លួនគឺដឹងច្បាស់អំពីសច្ចធម៌ការដឹងច្បាស់ទៅធ្វើឲ្យយើងបានសេចក្តីសុខទៅតាមផ្លូវចិត្តដោយលោកមានយុបញ្ញាលង្ការោលើកឡើងថាអត់ដឹងអ្វីថាជាទុក្ខអត់ដឹងអ្វីថាដែលជាហេតុនាំឲ្យកើតទុក្ខអត់ដឹងបដិបទានាំឲ្យរួចចាក់ទុក្ខអត់ដឹងទីជាទីនៃការរំលត់នៅសេចក្តីទុក្ខអត់ដឹងទេអត់ដឹងព្រះនិព្វានអត់ដឹងមគ្គអត់ដឹងទុក្ខសាច់អត់ដឹងសមុទយៈការមិនដឹងនឹងឯងធ្វើឲ្យសត្វលោកជាប់ចំពាក់នៅក្នុងភូមិ3កាមភូមិរូបភូមិអរូបភូមិមែនទេណាភូមិ3ហ្នឹងញោមអុកចន្ទាលើកឡើងឲ្យតោះវិញហ្មងវិញវល់ក្បងហ្មងកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់វល់រកទីបញ្ចប់នៃសេចក្តីទុក្ខអត់បានទេប៉ុន្តែសំណាងបច្ចកនិកសាតៈព្រាមហ្នឹងបានចូលទៅគោព្រះមានពភៈស្ដាប់6គាថាមួយគាថាហ្នឹងធ្វើឲ្យខ្លួនបានប្រពុតពធប្រសងជាទីពឹងទីរលឹកធ្វើដំណើរចេញពីវត្តដាក់ទុកនេះឃើញអស្ចារ្យទេជាឧបាសកមួយរូបដែរនៅសូមអនុមោទនីសូមពុទ្ធបរិស័ទយើងទាំងអស់ហ្នឹងជាឧបាសកឧបាសិកាទាំងអស់គ្នាជួយចម្រុងចម្រើនប្រពុតសាសនាគ្រប់5000ព្រះវស្សាកំហុសខុសឆ្គងយ៉ាងណាយ៉ាងណាដែលខ្ញុំកណ្ណាទាំង3ព្រះអង្គបានពោទៅសូមខន្តីភ័យអត់ទោសអំពីសំណាក់ប្រធារានុធិរៈទាំងក្នុងប្រទេសនិងក្រៅប្រទេសញាតិញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរហើយបងនាងដែលខ្ញុំកណ្ណាទាំង3ព្រះអង្គបានពេញហើយក៏សូមលើកប្រគេននូវបុណ្យកុសលទាំងអស់នោះក៏សូមបានចំណែកស្មើនឹងខ្ញុំកណ្ណាអាត្មាភាពទាំង3ព្រះអង្គផងដែរសូមអនុមោទនា